បើរកឲ្យដូចប្រាសាទនាងខ្មៅវិចអង្គដើររត់ទៅពិបាករកហើយពិបាករកបន្តិចនឹងហើយហេតុអីបើឥទ្ធិពលលោកខ្លាំងម៉េះណាបើនិយាយអំពីថាខួរក្បាលវិញលោកម្ចាស់ប្រហែលជា1គីឡូដូចខ្ញុំកណាដែរទេតែខ្ញុំកណាចិញ្ចឹមកូន12ណាព្រះអង្គពិបាកចិញ្ចឹមកូន2ពិបាកលោកម្ចាស់ចិញ្ចឹម3 400អង្គអ្នកហើយឲ្យរៀបរយក្រមស្បង់ល្អរៀនល្អសឹងល្អគេងសឹងហើយមានសិក្សារៀនសូត្រដើមផ្លូវវិន័យទៀតចឹងខ្ញុំកណាសូមកោតសរសើរសូមគោរពណាលោកឪណាប្រាសាទនាងខ្មៅយើងឆ្ងាយពីទីក្រុងមែនតែល្បីណាខ្ញុំកណាដើរមកជុំសឹងរហូតលឹកឈើមកស្លឹកអត់ចង់បានទេណាដូច្នេះហើយការរបៀបរៀបរយសូមសរសើរថាលោកម្ចាស់ជាមួយគណៈកម្មការគឺដូចប្របីមាត់នឹងថ្មិញមើលទៅវាអត់ឃើញឆ្កងវារកកន្លែងឆ្កងអត់ទាន់ឃើញតិចទៀតដើរមកជុំទៀតឃើញលោកកតុបទឹកអត់ស្អាតអីមិនដឹងណាអញ្ចឹងហើយរកកន្លែងឆ្កងអត់ឃើញអញ្ចឹងខ្ញុំកណាស្មានបាត់ស្វាមីទៅនៅប្រពន្ធអញ្ចឹងវេទនាដល់កតុបទឹកកក្រិចអីណាតាមពិតដល់មកចង់ស្អាតលើសដើមផងអញ្ចឹងហើយនាងខ្ញុំកណាខ្ញុំសប្បាយដែលទូមគុំខ្ញុំកណាថាសប្បាយនោះគឺសប្បាយដោយសារមកឃើញប្រាសាទនាងខ្មៅក្រោយពីលោកម្ចាស់កក្កដាលាចាកសកាបត់ខ្ញុំកណាដើមមកណាជាបឋមនាងខ្ញុំកណាខ្ញុំមកបានសកាផ្សេងសខុមសូមលំអត់លំអោនកាយកាបខ្វាយអង្គមដល់គុណបរតនត្រ័យមានគុណកាយទាំង3គឺគុណពុទ្ធគុណពធគុណប្រសង្ឃជាទីគោរពស្មើដល់ជីវិតនិងសូមក្រាបថ្វាយអង្គមដល់គុណម្ចាស់ដែលជាលោកឪដែលជាម្ចាស់អធិការនៅវត្តប្រាសាទនាងខ្មៅនិងមន្ត្រីសង្ឃដែលគង់នៅទីនេះនិងសមណសិស្សទាំងអស់ជាទីគោរពសក្ការៈនិងសូមជម្រាបសួរលោកគ្រូលោកកូនដែលកំពុងតែធ្លាក់ទឹកចិត្តនោះបាក់ទឹកចិត្តនោះប្រហែលឆ្នាំទៅមួយសាយបន្តិចនឹងទេចាចាអញ្ចឹងលោកតាណាលោកយាយណាចាអញ្ចឹងហើយអ្វីដែលមកថ្ងៃនេះគឺបងប្រាថ្នាយូរដែរហើយតែវាពេលវេលាវាមិនហុចឱកាសឲ្យដូច្នេះថ្ងៃនេះបានលោកម្ចាស់និមន្តមកពីម៉ាក់សីលោកបបួលបានណាអូប៉ះជើងងាប់ហើយអញ្ចឹងត្រូវតែឆ្លៀតឱកាសមកពេលនេះហើយនាងខ្ញុំសប្បាយចិត្តមែនទែនព្រោះនាងខ្ញុំបានជួបលោកគ្រូដែលជាម្ចាស់នៅគង់ទីនេះដែលលោកធ្លាប់ជួយសមណសិស្សដ៏ច្រើនរាប់ពាន់អង្គអ្នកចឹងហើយថ្ងៃនេះបានជួបលោកប៉ុនថ្ងៃនេះបើមកអត់មានលោកប្រហែលជារឿងសង្ហេះសង្ហោចបន្តិចដល់ពេលមកដល់អោពីក្រោយមិញអត់ដឹងទេអត់ដឹកស្មានដល់ទេណាចឹងហេតុបច្ច័យវាត្រូវតែជួបចាហេតុបច្ច័យត្រូវជួបហើយខ្ញុំសប្បាយចិត្តមែនតែនលោកម្ចាស់យល់ថាខ្ញុំកណាមានពិរោធខ្លះទៅលើលោកម្ចាស់កក្កដាដែលលាចាកសកាបត់ល្ងាចប្រាប់ព្រឹកឡើង